ចាប់ពីសាទាំងទៅខាងគោកម្លាំងបាទនេះគឺទិដ្ឋភាពបាទតែវាស្រែបាទក្នុងខែចែកបាទគឺអត់ទាន់មានពួកបងប្អូនយើងបាទធ្វើការភ្ជួរទៅបាទព្រោះអីនេះគឺក្នុងរដូវខែចែកតែហើយបន្តភ្ជួរឆ្នាំមួយបានមានចាប់ដើមបាទធ្វើស្រែឡើងវិញបាទអត់ទៅទៅពីបើទៅពីជែកទៅបាទទៅព្រឹកហើយផងដែរខ្ញុំបានជីកម៉ូតូទៅដល់ទីរះរាំងចាក់ទៅខាងគោកម្លាំងបាទហើយនោះយើងមើលទៅឃើញមានវត្តនោះគឺវត្តពុទ្ធដួយបាទគឺយើងមើលទៅពីចង្ងាយបាទទៅការកបាំងដើមឈើផងដែរបងប្អូនទាំងអស់បងប្អូនទស្សនាបាទសូមអរគុណបាទសូមជម្រាបលាបាទ